ដល់ក្នុងសមុទ្រយើងទៅដល់ព្រៃគេអត់សអសហ្នឹងអានឹងចៃអានឹងអំបិលអំបិលបាទវាមានទឹកខ្លះទៅរីងទៅអំបិលអូបាទអំបិលគឺស្មើឆេញចាំបាទគេយកមកចុះអាគេយកក្បាលហោះមកសាកអីឬមួយក៏បណ្ណាំងឡានអីណាអាផ្លូវបាទអំបិលហ្នឹងឯងគឺស្មើល្អណាអូបាទស្មើឆេញបាទបាទនេះអំបិលបងប្អូនរាយស្រុកអំរេចអត់ខ្វះអំបិលញ៉ាំទេបាទបាទកាលពីរាប់ពាន់ឆ្នាំរាប់ពាន់ឆ្នាំមុននោះបឹងបាទអូបឹងរហូតទៅដល់បឹងទឹកប្រៃបាទដាក់បឹងទឹកសាបរហូតទៅដល់អត់រាយុធានោះចារកប៉ុនម៉ាយវ៉ាវដល់រីងអស់ស្រែណែមដល់កាលសម័យប៉ុលពតរួចថាអាមេរិកកាំងឯងស៊ីដែកឯងអត់មានអំបិលស៊ីទេឯងស៊ីតដែកបាទអានេះអត់គេមានអំបិលទាំងបាទគេមកយកមកបាយយកគេយកអំបិលគេកាត់ធ្នល់គេយកមកបាយធ្នល់ឲ្យធ្លាក់ស្នូមកអំបិលនឹងញ៉ាំអត់បានទេមែនទេបានតាបានបាទវ៉ាវលយមែនតேនបងប្អូនហើយខ្ញុំមកដល់ស្រុកអំបិលអត់មែននៅស្រុកខ្មែរយើងនៅកពតបាទយកទឹកសមុទ្រដល់នេះវានៅបាទរកកោកស្រីអានេះភ្នំសមុទ្រអំបិលណាភ្នំសមុទ្រអំបិលនឹងហើយអានេះកាលសម័យមុនមនុស្សនៅម្ដុំនេះវាគេថាលក្ខណៈបឹងមួយយ៉ាងធំវិញណាសម្បត្តិបលនេះឡាយបលនេះវិញមកវាតាប៉ណ្ណាំងឡានបានតាអានឹងរឹងយើងដើរបានមែនទេដើរបានបាទទីពលកយដើរបានហើយជិះនេះកន្លែងខ្លះគេហៅថាស្រីណាអូកាបលវាដូចតែគោលវាជ្រោងព្រលឹងបាទដើរបានបានអាចេះបានតែយើងវិញតែស្លោះអាបាត់បិលនឹងក៏កើតអត្រីត្រីអីកត្រីប្រមាក៏កត្រីប្រមាអូឡារ៉េសអេរីយ៉ាមកអូមក3 6ម៉ៃទៀតនោះអានឹងបាត់អានឹងគេបាត់អូអានឹងគេបាត់ណាបាទគេជួសជុលណា